សួស្តីប្រិយមិត្តនៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹងឆាណែលរបស់ខ្ញុំបន្តថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនមួយទាក់ទងនឹង Excel ដែលក្នុងថ្ងៃនេះខ្ញុំនៅក្នុង topic របស់យើងគឺទាក់ទងទៅនឹងការរកនៅចំនួនសិស្សប្រុសសិស្សស្រីណាចំនួនបើថាសិស្សក្នុងមួយតារាងយើងតើមានស្រីប៉ុន្មាននាក់មានសិស្សប្រុសប៉ុន្មាននាក់ការរកនោះគឺយើងមិនមែនរកតែសិស្សប្រុសសិស្សស្រីទេយើងអាចរកទៅបន្ទុកយើងក៏បានដែរហើយយើងអាចរកទៅជាអ្វីឲ្យតែយើងកំណត់ណាអញ្ចឹងបើសិនមានអ្នកនាងពេញចិត្តនៅ channel របស់ខ្ញុំអ្នកនាងអាចជួយចុច subscribe ហើយនឹងដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី channel របស់ខ្ញុំហើយនៅក្នុង channel របស់ខ្ញុំគឺមានមេរៀនច្រើនហើយទាក់ទងនឹង Excel ទៅនោះ PowerPoint និង Microsoft Word ហើយនឹងមានមេរៀនច្រើនទៀតហើយខ្ញុំនៅមានមេរៀនច្រើនទៀតដែលនឹងដល់ទៅឲ្យអ្នកនាងអញ្ចឹងអ្នកនាងគាត់ទៅចុច subscribe ហើយដាក់រូបបណ្ដឹងទៅគឺទទួលបានវីដេអូថ្មីថ្មីពី channel របស់ខ្ញុំអញ្ចឹងតោះមកខាត់ពេលយូរយើងទៅចូលកាន់មេរៀនទាំងអស់គ្នាអញ្ចឹងនៅក្នុងមេរៀននេះគឺចូលទៅកាន់ Excel ទាំងអស់គ្នាតែនៅកន្លែងនេះខ្ញុំបានកំណត់រួចហើយមិនមែនថាបាត់បង់ខ្ញុំបានបញ្ចូលទៅនៃអស់ហើយដោយសារតែអញ្ចឹងថាខ្ញុំមានពុកជាមេរៀនមួយពីខ្ញុំបងទៅអត់ទៅសូសាមស្ទះចំនួនម៉ានអូខេ39នេះហើយកន្លែងនេះស្រីប្រុសហើយការរៀបហ្នឹងគឺយើងអាចរៀបបានដែរថាមួយស្រីមួយប្រុស1 2 3ប៉ុណ្ណេះយើងអាចជួយការបើសិនជាសិស្សយើងច្រឡំគ្នាច្រើនចូលបុកច្បល់គ្នាច្រើនឬក៏អ្វីច្រើនគឺយើងអាចធ្វើឲ្យយើងច្រឡំណាអត់អាចរៀបប្រែទេប៉ុន្តែបើសិនជាយើងប្រើរូបមន្តគឺខុសទេគឺយើងអាចប្រើត្រូវតោះឥឡូវមកខាត់ពេលយូរយើងតើមើលរូបចូលការរូបមន្តរបស់គ្នាដើម្បីគ្រប់គ្រងនៅទិន្នន័យស្រីប្រុសនឹងគឺយើងត្រូវចូលទៅតាមរូបមន្តរបស់វាអញ្ចឹងខ្ញុំប្រែនេះដាក់អង្គលេសិនអូខេអង្គលេសហើយខ្ញុំចុចសញ្ញាស្មាព្រោះសាប់ហ្វូននេះខ្ញុំដាក់ហ្វូននេះវិញហើយដាក់សញ្ញាស្មាហើយខ្ញុំបីពាក់ខំif you come by with job 1 ហើយជើងចុចមកកន្លែងស្រីនេះកន្លែងនេះកន្លែងស្រីនេះមកយើងអាចចុចសញ្ញា2ក៏បានចុចសញ្ញាជា2នេះក៏បានប៉ុន្តែយើងមិនបាច់ចុចអញ្ចឹងក៏បានយើងចុចអញ្ចឹងមកយើងមកដាក់នៅកន្លែងនេះគឺ C 40ឬក៏យើងចុចមិនដាច់អញ្ចឹងក៏បានយើងក៏អាចចុចទៅវាអញ្ចឹងមកយើងអូសវាទៅមកអញ្ចឹងយើងអូនក្រមបានដូចគ្នាណាគឺបានដូចគ្នាគឺយើងអញ្ចឹងមកគឺយើងដូចយើងដាក់សញ្ញាខណ្ឌមួយឬក្បៀសមួយហើយបន្តមកយើងដាក់សញ្ញាធ្មេញកណ្ដុលណាបាទមានបើមកហើយយើងដោះហ្វុនវាទៅជាខ្មែរវិញឥឡូវយើងចង់រូបស្រីប្រុសដូចហ្នឹងចង់រូបស្រីដាក់ស្រីយមកហើយបន្តមកដោះហ្វុនទៅអង់គ្លេសវិញហើយខ្ញុំដាក់បិទមុខចោលវិញអត់សុខទោះឲ្យដាក់ស្ញាប់ពីកណ្ដោវិញរៀបចេះហើយបន្តមកគឺយើងបិទមុខចោលវិញមកពីការត្រាច់នេះយើង enter មកដូចនេះមានត្រីចំនួន23ហើយអញ្ចឹងក្នុងចំណោមសិស្សចំនួន39នេះនឹងត្រី23យើងដកមកសរសើរ17មានតែប្រុសគឺចំនួន17ហើយយើងចង់បញ្ជាក់ច្បាស់តើវាត្រឹមត្រូវអត់គឺយើងបូកវាទៅនិយាយរៀបទៅប្រុស1 2 3 4 5 6 7តែដល់ពេលយើងយកអញ្ចឹងទៅដកទៅឃើញជាការស្រេចដែរអត់មានលំបាកទេឬក៏យើងចង់រូបមន្តមួយទៀតក៏បានដែរចង់អត់ញ៉ាំស្មើ com if បើចង់មកយើងចុចលើនេះមកអូមករមកនេះអត់ត្រឹមមកហើយកន្លែងនេះយើងបៀសមួយមកហើយយើងដាក់ញ៉ាំថ្មីកដោមួយមកហើយដាក់មួយដាក់ឈ្មោះប្រុសហើយយើងដាក់សញ្ញាថ្មីកដោមួយមកហើយយើងបិទមួយកដោមួយមកអ៊ីនថើយ៉ា
Yes. មានថាស្រីចំនួនអត់ប្រុសស្រី23ប្រុស16ទេមិន17ទេហ្វាយតែប្រុស9ដល់3សល់6តែគេអញ្ចឹងវាត្រូវហើយបងទេនេះបានចំនួនវិញនេះអត់ខុសទេនេះជាការគឺរៀបនៅជាមួយស្រីប្រុសអញ្ចឹងវាមានភាពស្រួលបើយើងសិស្សយើងច្រើនទៅវាយើងពិបាកការរៀបបើយើងគួររៀបអាចធ្វើច្រឡំវាពិបាកមិនថាធ្វើអានេះយើងអាចចង់មួយបែបមិនទៅសិស្សឬអាចធ្វើបានដែរគាត់ថាខ្ញុំចង់រោមទុកនេះគាត់ថាខ្ញុំចង់អានេះដាក់ថែម6ទៅអានេះ7ហើយកន្លែងនេះខ្ញុំដាក់តែ3ហើយគាត់ថាខ្ញុំចង់រោមអាបន្ទប់នេះណាតើ4មានប្រមាណនេះចាខ្ញុំណាត់វាទៅដាក់ខ្ញុំស្មើផងអ៊ីបស្មោវាបើកបកចោមកហើយយើងចុចវាចុចស្លេកវាមកចុចស្លេកណាត្រឹមនេះទៅសេត4មកអូវាមកដល់នេះត្រឹមនេះមកហើយយើងដាក់វា1ហើយបន្តមកខ្ញុំដាក់សញ្ញាពេញកដោ1ដាក់លេខប៉ុន្មានដាក់សេ4សេ4បាត់មួយតើមកបាត់មួយចោល enter មកអញ្ចឹងវាមាន5ហើយវាត្រូវមានអត់សេ4 1 2 3 4 5ហើយទៅតើអញ្ចឹងអានេះគឺហៅថា con if ក៏យើងរៀបចំមួយវាយើងមើលវានៅក្នុងតួបន្ទាប់សេះឬក៏មានទុកច្រើននេះពេលឡើងហិច្រើនក៏យើងចោលរូបមួយនេះមកគឺវាយើងរៀបឲ្យយើងស្អាតអេដូចជាអត់មានច្រើនទេបើសិនជាអ្នកទាំងអស់គ្នាឆ្ងល់អ្នកទាំងអស់គ្នាអាចមើលធ្វើមកើតអ្នកអស់គ្នាមើលវីដេអូខ្ញុំមកធ្វើមកើតអ្នកអស់គ្នាខមមិននឹងប្រមកតែខ្ញុំជឿថាវីដេអូនេះគឺដូចជាមានភាពងាយស្រួលតាមពិបាកទេក្នុងមុនហ្នឹងបើសិនអ្នកទាំងអស់គ្នាជាយាមគឺអាចធ្វើកើតអញ្ចឹងយើងមិនមានមេរៀនច្រើនក៏ដោយទៀតអញ្ចឹងអ្នកទាំងអស់គ្នាគំនិតសោះគឺជួយចុច like ចុច share និងចុច subscribe ហើយដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆានែលរបស់ខ្ញុំសូមអរគុណច្រើនហើយជួបគ្នានៅពេលក្រោយទៀតសូមអរគុណសូមជម្រាបលា